ចាជម្រាបសួរពុកម៉ែបងប្អូនចាធ្លាប់ឆ្ងល់អត់ចាអ្នកដាក់ពាក្យទៅធ្វើការស្រុកគេឬមិនថាដាក់ពាក្យទៅរស់នៅស្រុកគេអ្នកខ្លះក៏បានទៅអ្នកខ្លះក៏មិនបានទៅលក្ខខណ្ឌដូចតែគ្នាទេចាហេតុអីចាអានោះវាមានខ្សែរបស់គេណាចាឥឡូវខ្ញុំមកបង្ហាញខ្សែមួយចាខ្សែជីវិតចាដែលត្រូវចាបានទៅរស់នៅស្រុកគេណាចាឥឡូវយើងមើលលើខ្សែជីវិតរបស់គាត់ខ្សែជីវិតរបស់គាត់នេះណាចាមានតម្រងបែបនេះចាវាចេញចាបាញ់ទៅរកទួលចាទួលច័ន្ទណាចាបាញ់ទៅរកទួលច័ន្ទចាសឹងតែចេញពីក្រៅដៃទៅហើយណាចាអាហ្នឹងគេហៅថាខ្សែជីវិតអ្នកដែលបានទៅរស់នៅស្រុកក្រៅឬក៏អាចនិយាយបានថាចាមនុស្សដែលបដូរទីលំនៅលឿនណាចារបៀបថាឈរជើងនៅស្រុកមិនសុខទេណាចារបៀបថាបន្តិចទៅទៅស្រុកក្រៅណាចាបន្តិចទៅមកស្រុកខ្មែរណាទៅមកទៅមកអញ្ចឹងទៅណាចាចាហើយអ្នកដែលមានខ្សែជីវិតបែបនេះណាចាអ្នកដែលមានខ្សែជីវិតបាញ់ទៅរកទួលចានបែបហ្នឹងគឺឲ្យរកស៊ីវិនិយោគជាមួយអ្នកស្រុកក្រៅចាល្អណាចាដោយខ្សែនៃបាតដៃគាត់នេះមានចាខ្សែនិមិត្តសញ្ញាដែលបញ្ជាក់ប្រាប់ថាគាត់រកស៊ីជាមួយអ្នកស្រុកក្រៅទៅគឺបានរីកចម្រើនរុងរឿងណាចាមើលទៅលើខ្សែចានេះមួយណាចាខ្សែនេះគឺជាខ្សែបេះដូងរួមជាមួយនឹងខ្សែខួរក្បាលណាចាជាទម្រង់ប្រភេទចាដៃមួយដែលមានខ្សែបេះដូងនិងខ្សែខួរក្បាលរួមគ្នាប៉ុន្តែកដាលនេះចាឡើងមកដល់ចាទួលពហោះណាចាខ្សែបេះដូងគាត់តមកអញ្ចឹងចាអញ្ចឹងទម្រង់ខ្សែចាបេះដូងចាជាមួយនឹងខ្សែខួរក្បាលបែបនេះគេហៅមនុស្សដែលធ្វើអីមួយគឺផ្ដោតចាផ្ដោតអារម្មណ៍ខ្ពស់ណាចាហើយក៏ជាមនុស្សដែលរឹងចេះផងដែរឬក៏អាចនិយាយបានចំណុចល្អមួយទៀតគេហៅថាមនុស្សដែលមើងម៉ាត់ធ្វើអីគឺធ្វើនឹងអត់មានអ្នកណាមកបង្វែរគំនិតធ្វើអីលើគាត់នឹងបានទេណាចាហើយមនុស្សបែបហ្នឹងរៀនជំនាញណាចារៀនជំនាញល្អមែនទែនណាចារៀនជំនាញគឺនឹងបានជោគជ័យណាចាចាត្រង់នេះគឺជានិមិត្តសញ្ញានៃត្រីមង្គលណាចានៅអែបជាមួយនឹងខ្សែជីវិតរបស់គាត់នៅទួលចាននឹងឯងណាចាសម្រាប់ចាខ្សែដែលអែបចាជាមួយនឹងខ្សែជីវិតបែបនេះណាចេញជារូបត្រីគេហៅត្រីមង្គលត្រីមង្គលនេះណាចាគឺបញ្ជាក់ថាម្ចាស់បាតដៃហ្នឹងចាតរោស៊ីវិនិយោគចាជាមួយអ្នកស្រុកគេហ្នឹងគឺបានផលធំណាចាគឺនឹងរីកចម្រើនចារុងរឿងធ្វើឲ្យគាត់ហ្នឹងមានលុយចាយនៅវ័យចាស់អត់ខ្វះទេណាចាបានពីចារុងរឿងចេញពីស្រុកគេនឹងឯងឬទៅរស់នៅស្រុកគេគឺវាក្រាន់បើជាងរស់នៅស្រុកខ្មែរចឹងទៅណានិមិត្តសញ្ញាហ្នឹងណាចាឬក៏បញ្ជាក់អំពីការរកស៊ីរបស់គាត់នឹងតែម្ដងគឺនឹងរុងរឿងរកស៊ីជាមួយអ្នកស្រុកគេណាព្រោះខ្ញុំបញ្ជាក់ឲ្យដៃនេះរឿងជំនាញល្អជំនាញនេះគឺដូចលក្ខណៈជាជំនាញភាសាឬក៏វិចិត្រករបែបសិល្បៈអីផ្សេងផ្សេងណាចាឲ្យតែតកតងនឹងជំនាញប្រភេទដៃដែលមានខ្សែខួរក្បាលនិងខ្សែបេះដូងរួមគ្នាតែមួយបែបនេះគាត់ធ្វើគឺគាត់ផ្ដោតចាផ្ដោតបានចាជំនាញហ្នឹងគឺវាចាបានផលមកល្អលើសអ្នកដៃដែលមានធម្មតាណាប្រភេទដៃធម្មតាដែលឃ្លាតគ្នាណាចាជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាចាថ្ងៃនេះខ្ញុំមកបង្ហាញអំពីខ្សែឃុំក្រងនិងអត្ថន័យរបស់វាទៅតាមទួលនៃដៃចាសម្រាប់ខ្សែឃុំក្រងនេះគឺវាមានរូបរាងជានិមិត្តសញ្ញានៃការ៉េចានិមិត្តសញ្ញាការ៉េទាំងឡាយណានៅលើដៃគឺគេហៅថាខ្សែឃុំក្រងណាចាឬគេហៅថាបុណ្យចាស់ឃុំក្រងចាដូចនៅត្រង់នេះគឺចានៅទួលប្រហោះរបស់គាត់ចាមានការ៉េនៅត្រង់នេះគឺគេហៅថាការ៉េឃុំក្រងចាគ្រោះឧបទ្រពចង្រៃទាំងឡាយទាំងពួងណាចាឲ្យម្ចាស់បាតដៃគេចផុតចាហើយចាម្ចាស់បាតដៃហ្នឹងក៏ចាមានទ្រព្យចាជារបស់ខ្លួនឯងចាឬគេហៅថាមានផ្ទះបុណ្យនៅផងដែរណាចាចាសម្រាប់ការ៉េនៅទួលសៅណាចាការ៉េចានៅទួលសៅនេះណាចាដៃរបស់គាត់នេះមានការ៉េផងចាមានត្រីមង្គលទូចាអែបជាមួយនឹងខ្សែវាសនានេះផងណាចាអញ្ចឹងសម្រាប់អត្តន័យនៃការ៉េចានៅទួលសៅរបស់គាត់នេះគឺមានន័យថាចាគឺមានបុណ្យចាស់ហ្នឹងចាមកជួយឃុំក្រងមិនឲ្យម្ចាស់បាត់ដៃចាគិតខុសទៅលើរឿងអបិយជំនឿអីផ្សេងផ្សេងចាមិនឲ្យខាតបង់រឿងទ្រព្យសម្បត្តិលុយកាក់ណាចាក្នុងការរកស៊ីអីចាឲ្យទទួលបានជោគជ័យឆាប់រហ័សណាចារីឯអត្តន័យនៃត្រីមង្គលនៅលើទួលសៅនេះផងដែរគឺមានន័យថាម្ចាស់បាត់ដៃចាគឺចានឹងជោគជ័យដោយចាលុយកាក់ចាទ្រព្យសម្បត្តិហ្នឹងចាគឺវាច្រើនចាចេញអំពីការរកស៊ីរបស់គាត់ហ្នឹងគឺជោគជ័យដល់វ័យចាស់គាត់មិនខ្វះទ្រព្យសម្បត្តិទេណាចាចាបន្តទៅទៀតចាយើងមើលចាការ៉េនៅក្រោមចាទួលអាទិត្យណាចាទួលអាទិត្យនេះគឺជាទួលដែលសំខាន់មួយនៅលើបាតដៃណាចាអញ្ចឹងបើមានខ្សែឃុំក្រងចាឃុំក្រងចេញពីបុណ្យចាស់នៅទួលអាទិត្យនេះវិញចាគឺចាឲ្យមិនឲ្យម្ចាស់បាតដៃហ្នឹងចាខូចកិត្តិយសគេឈ្មោះដោយការលាបពណ៌ទម្លាក់កំហុសក្តីចាឬដោយការរឿងក្តីក្តាំងអ្វីក្តីនោះគឺតែងតែយករួចខ្លួនបានចាមិនប៉ះពាល់ដល់កិត្តិយសគេឈ្មោះរបស់គាត់មិនខាតបង់លុយកាក់ធំធំចាមិនហិនហោចលុយកាក់ធំធំដូចគ្នាណាហើយប្រសិនបើចាក្តោបទៅលើរឿងក្តីក្តាំងតែម្ដងបើសិនជាម្ចាស់បាត់ដៃជួបគឺគាត់គេចផុតណាចាគេចផុតពីចាការចារឿងក្តីក្តាំងដែលធ្វើឲ្យគាត់ឈានដល់ជួបពន្ធនាគារអីគឺគាត់គេចផុតណាចាអញ្ចឹងយើងមកមើលណាចាទួលនេះម្ដងគេហៅទួលពុតណាចាទួលពុតនេះបើសិនជាមានចាខ្សែបុនចាស់ឃុំក្រងការ៉េបែបនេះទៅទៀតគេហៅថាឃុំក្រងទៅលើមុខរបរអាជីវកម្មរបស់គាត់មិនថាអាជីវកម្មណាទេដែលគាត់បើកគឺឃុំក្រងចាមិនឲ្យខាតបង់ណាចាអត់ឲ្យខាតបង់លុយកាក់ធំធំហើយឲ្យចាឈ្នះនៅចាការបៀតបៀនអំពីដៃគូអាជីវកម្មយើងព្រោះធម្មតារ៉ូស៊ីគឺមានចាដៃគូប្រកួតប្រជែងហើយចាគឺគេមិនអាចប្រកួតប្រជែងយើងបានមិនអាចធ្វើអ្វីដែលប៉ះពាល់ដល់អាជីវកម្មយើងបានទេណាចាអាជីវកម្មប្រកបដោយរលូនណាចា។